អ្នកនៅខាងនោះឆាប់ចូលមកណែកុំគិតនោមស្ត្រេសបើឆាប់ចូលមករំលេងយើងរំសបាយតែចាស់មិនតោះឆាប់ចូលមករំលេងជាមួយនឹងបាត់ធម្មតាអ្នកខាងនោះឆាប់ចូលមកណែ